សួស្តីលោកលោកស្រីអ្នកកញ្ញាអរគុណលោកអ្នកដែលតែងបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 1 រសៀល កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាប្រតិកម្មនឹងរបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យគណៈបកនយោបាយកុំជាបញ្ចោលគ្នាក្នុងពេលបន់ជោឆ្នាំខ្មែរក៏ច្បាប់ចាប់លេខរៀងគណៈបកនយោបាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់បានជាង1500ឃុំសង្កាត់ហើយសាលារដ្ឋាភិបាលនឹងចាប់ផ្ដើមកសាងនៅដើមខែមេសា រដ្ឋាភិបាលកូរ៉េខាងត្បូងស្វែងរកអ្នកការចាប់ខ្លួនអតីតប្រធានាធិបតីកូរ៉េខាងត្បូងលោកស្រីប៉ាគុនហេមេប៉មេប្រឆាំងអំពើពុករលួយនៅរុស្ស៊ីត្រូវបានចាប់ខ្លួនអ្នកនិពន្ធនិងអ្នកអានជួបមុខគ្នានៅក្នុងពិព័រណ៍សិភៅនៅទីក្រុងប៉ារីរងដាក់ទីរនកម្មលើក្រុមហ៊ុនអាមេរិកចំនួន15ដែលចោទពីបទគ្រប់គ្រងប្រទេសអ៊ីស្រាអែល គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានធ្វើសន្និសីទកាសែតមួយនៅព្រឹកថ្ងៃច័ន្ទនេះប្រតិកម្មនឹងប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានចេញរបាយការណ៍រិះគន់ចំពោះការប្រើប្រាស់ប្រព័ន្ធតុលាការនិងរដ្ឋសភាដាក់គំនាបលើគណៈបកប្រឆាំងគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានចាត់ទុករបាយការណ៍នោះថាមិនឆ្លុះបញ្ចាំងពីការពិតនៃកម្ពុជានោះទេសឹងព្រះរីកា លោកការមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្យលនៅក្នុងសន្និសីទកាសែតនៅថ្ងៃទី23ខែមីនាថាលោកឆាលសានទីអាហ្គោសមាជិកសភាម៉ាឡេស៊ីនិងជាប្រធាននៃក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានធ្វើខុសជាលើកទី2ចំពោះការប្រតិកម្មការពីរបាយការណ៍របស់លោកដែលជារបាយការណ៍រិះគន់រដ្ឋាភិបាលកម្ពុជាលោកការមីបញ្ជាក់ថាលោកឆាលសានទីអាហ្គោខុសលើកទី1នៅត្រង់ថារបាយការណ៍នោះមិនឆ្លុះបញ្ចាំងពីការពិត នៅកម្ពុជាឡើយការចេញមកប្រតិកម្មរបស់លោកការីមីនេះគឺបន្ទាប់ពី APHR បានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃទី20ខែមីនារិះគន់លើការធ្វើវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបកនយោបាយកាលពីពេលថ្មីៗនេះដោយចាត់ទុកថាជាការធ្វើទុកបុកម្នេញតាមផ្លូវច្បាប់លើគណៈបកប្រឆាំងនិងបង្កើតឲ្យមានបរិយាកាសភ័យខ្លាចដែលជាសញ្ញានៃការរំលាយរបស់ប្រជាធិបតេយ្យជាប្រព័ន្ធរបស់រដ្ឋាភិបាលកម្ពុជានិងបានដាក់ការសង្ស័យចំពោះការបោះឆ្នោតនា
ជាមានការវិធីសមត្ថធម៌តាមប្រព័ន្ធផ្សព្វផ្សាយសម្រាប់គណៈបកនយោបាយគណៈប្រទេសអាស៊ានមួយចំនួនទៀតមិនមានទេកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយបរទេសផ្សាយជាកាមេរ៉ាភាសាប៉ុន្តែបណ្ដាប្រទេសមួយចំនួនទៀតមិនមានទេពលរដ្ឋកម្ពុជាមានសិទ្ធិបោះឆ្នោតនៅអាយុ15ឆ្នាំគណៈប្រទេសអាស៊ានមួយចំនួនគឺតម្រូវឲ្យមានអាយុ26ឆ្នាំលោកបន្តថានៅកម្ពុជាពលរដ្ឋមានសិទ្ធិធ្វើបាតកម្មនៅមុខតុលាការឬគុណត
ដែលបានចេញផ្សាយដោយ APHO លោកជុំសន្តរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ដែលចេញផ្សាយកាលពីថ្ងៃទី 22 ខែមីនាថាការវាយតម្លៃដែលមិនអាចជឿបាននៅក្នុងរបាយការណ៍របស់ APHO គ្រាន់តែបានឆ្លុះបញ្ចាំងពីទស្សនៈខ្មៅងងឹតរបស់បុគ្គលមួយចំនួនតូចដែលពុំបានយងឬការពិតជាក់ស្ដែងមុននឹងធ្វើការចោទប្រកាន់ទាំងទៅទាំងទិសរបស់ពួកគេនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគារសិក្សានៅខេត្តកោះចេះនាព្រឹកថ្ង
ជាពូប្រជាពលរដ្ឋហំពីវលាជាពូអាញាធិគ្រប់ប្រណាប់ណាកងកម្លាំងប្រវត្តិគ្រប់ប្រភេទធ្វើសកម្មភាពប្រមព្រមគ្រីដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមទីនេះហើយពិធីបុណ្យចូលឆ្នាំថ្មី
ឆ្លងពីឆ្នាំវកអត្តសកពុទ្ធសករាជ 2560ទៅឆ្នាំរកានបសៈពុទ្ធសករាជ 2560រដូវជួឆ្នាំត្រូវតែជារដូវសបាយរីរីមិនមែនជារដូវជាប្រជាគ្នានោះទេហើយបន្តពីនោះយើងនឹងឈានទៅដល់ដំណាក់កាលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ អាណត្តិថ្មីធ្វើយ៉ាងណាឲ្យបរិយាកាសនៃដំណើរការទាំងការជួឆ្នាំសបាយរីរាយនិងការបោះឆ្នោតប្រព្រឹត្តទៅដោយសន្តិភាពសន្តិសុខដោយសេរីនិងយុត្តិធម៌គ្មានការកម្រាមកំហែងអំពីវិរិយហើយគ្រប់បណ្ដាបកនយោបាយទាំងអស់ធ្វើសកម្មភាពដោយគោរពនៅក្រមសីលធម៌យើងត្រូវយកអ្នកឃោសនាពាណិជ្ជកម្មធ្វើជាគំរូ អ្នកឃោសនាពាណិជ្ជកម្មគឺក្រន់តែឃោសនាអំពីទំនិញរបស់ខ្លួនតែប៉ុណ្ណោះតែគេមិនបានបន្តបង្អាប់នៅទំនិញអ្នកដទៃទេគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកថ្ងៃច័ន្ទនេះថាមកទល់នឹងពេលនេះក្នុងចំណោមឃុំសង្កាត់ទូទាំងប្រទេសសរុប 1546មានឃុំសង្កាត់ចំនួន 1512ហើយដែលបានចាប់ឆ្នោតជ្រើសរើស លេខរៀងគណៈបដិយោបាយសម្រាប់ដាក់លើសន្លឹកឆ្នោតនៅតាមឃុំសង្កាត់រៀងៗខ្លួនអ្វីដែលជាការកត់សម្គាល់គឺលេខរៀងគណៈបដិយោបាយដែលនឹងមាននៅលើសន្លឹកឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នឹងខុសប្លែកគ្នាទៅតាមឃុំសង្កាត់នីមួយៗពោលគឺមិនមែនជា ពោលគឺមិនដោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលប្រើលេខរៀងគណៈបដិយោបាយតែមួយគ្រប់មណ្ឌលបោះឆ្នោតនោះទេតើដំណើរការចាប់ឆ្នោតជ្រើសរើសលេខរៀងគណៈបដិយោបាយសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ធ្វើឡើងយ៉ាងដូចម្តេចសូមស្ដាប់ប្រសាសន៍លោកហងពុធាអ្នកនាំពាក្យកោជបដែលរៀបចំជូនដោយប៉ុនសុផន ដែលគណៈកម្មាធិការនេះជាការបោះឆ្នោតជ្រើសរើសប្រឹក្សាឃុំសង្កាត់អញ្ចឹងដំណើរការទាំងឡាយគឺប្រព្រឹត្តទៅនៅក្នុងឃុំសង្កាត់នៅឯទាំងដងហើយការកំណត់លេខរៀងមួយទៀតគឺជាការកំណត់ដោយការចាប់ឆ្នោតហើយការចាប់ឆ្នោតនេះតាមរយៈឃុំមួយទៅឃុំមួយគឺមិនដូចគ្នាទេដោយសារឃុំនីមួយៗមានគណៈបកចុះបញ្ជីនិងបេក្ខជនប្រជែងហ្នឹងមិនដូចគ្នាដែរឧទាហរណ៍ថាឃុំខ្លះចុះ 5 គណៈបកឃុំខ្លះចុះ3 គណៈបកអញ្ចឹងបើសិនជាមានការចាប់ឆ្នោតតែមួយនៅទូទាំងប្រទេសនោះឃុំដែលមាន3គណៈបកគឺមិនដូចគ្នាទៅនឹងឃុំដែលមានចំនួនគណៈបកទេអញ្ចឹងហើយបានតែនិយាយវិធីកំណត់ឲ្យមានការចាប់ឆ្នោតដោយឡែកៗទៅតាមឃុំសង្កាត់ទាំងដងដើម្បីធានាថាលេខរៀងរបស់គណៈបកនីមួយៗគឺអាស្រ័យទៅលើចំនួនគណៈបកនៅក្នុងឃុំសង្កាត់ มันอาจจะมีไปกันนะปะให้ได้เรียนแต่ตอนเล็กสมบูรณ์เลยนะใครขนมจำนำคุ้มสังกัดแต่งออกนั้นคือไอ้คือเดอร์คณะปัญญาบายได้บ้านชมจีนกุฎเจนปฏิหารคุ้มมวยหรือก็สังกัดมวยมีนคณะปะมวลกุฎเจนนะคณะกรรมการเรียกจองการบัญชีคุ้มสังกัดหนึ่งไอ้เติร์กรุ๊ปช่วยตั้งนางคณะปะแต่งบุญในเรื่องคุ้มสังกัดหนึ่งไอ้มองเพื่อการจับชนะบ้างจับชนะนั่นคือ ទីមួយអាចថាមានមុនលោកគ្រូសភាជនៅវត្តណាមួយក្នុងគុំសង្កាត់នឹងដែលមានប្រជាប្រិយជាងគេឬក៏មនុស្សដែលមានអធិពលមានប្រជាប្រិយជាងគេប៉ុន្តែមិនមែនអនុញ្ញាតហើយណាបាទធ្វើការចាស់អញ្ចឹងឧទាហរណ៍ថាគណៈបកកត់ចាប់ឆ្នោតនៅឃុំមួយនោះគាត់ចាប់បានលេខរៀងទី2ហើយអាចថាឃុំមួយនេះគាត់ចាប់បានលេខរៀងទី3អញ្ចឹងអាលេខរៀងរបស់គណៈបកនោះត្រូវបត់បែនទៅតាមការចាស់ ສະຫຼາລັດຈະນາຫຼືດາມລາວຊມູທາສະຫຼາສິລະປະເຂມຣະຖືກບານບັງກາດຫຼັງຕັ້ງປີឆ្នាំ 1964ໂດຍຄະນະຮັດຈະການປະກາດນາພະບາດຊີສະຫວັດໂດຍມີການຊ່ວມຈແຮງປີອະດິດອະພິບາບາລັງປະຈຳອິນໂດຈິນສະຫຼາລັດຈະນາກາປີປີໃໝ່ໃໝ່ຕືບແຕ່ຮຽບຈໍາຄວບກົມລົບ 100ឆ្នាំໃນການບັງການຂອງຄົນໃນດາມຄາເມສາຄະມົກນີ້ສະຫຼານີ້ນຶງຄ້າຍໂຕຊີສະຫຼະມະຕິຈິດຈໍາໄນອາກີສະຫຼາລັດຈະນາໄທ
សាលារចនាឬសកលវិទ្យាល័យភូមិមិនវិចិត្រសិល្បៈស្ថិតនៅភូមិខាងជើងព្រះបរមរាជវាំងនិងនៅខាងលិចនៃវាលព្រះសុមេរុដែលមានសារមន្ទីរសាងសង់បន្តនៅជាប់ពីខាងកើតនៃសាលានេះទាំងសាលារចនានិងសារមន្ទីរជាតិមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធខាងវិស័យសិល្បៈខ្មែរបុរាណនិងសិល្បៈខ្មែរសម័យថ្មីរីឯគ្រូបង្ហាត់នៅសាលារចនាទៀតសោតបានមកពីក្រុមសិល្បករនៃព្រះបរមរាជវាំងជាច្រើនរួមជាមួយនឹងសិល្បករចំនួនដែលអញ្ជើញមកព
ដែលបានចំណាយពេលស្ទើរតែពេញមួយជីវិតរបស់លោកដើម្បីសិល្បៈវប្បធម៌ខ្មែរនៅសម័យអាណានិគមបារាំងសាលារចនានៅតែចូលរួមយ៉ាងសកម្មតាំងពីការងារសាងសង់រូបប្រាសាទអង្គរបៃយ័នចម្លងរូបក្បាច់រចនាផ្ទាំងចម្លាក់បដិមានិងការសម្ដែងសិល្បៈផ្សេងៗចំណែកឯអ្នកក្នុងសម័យសង្គមរាស្ត្រនិយមសាលារចនាដែលត្រូវបានកសាងដំណើរគ្នានៅសរមន្ទីរជាតិកម្ពុជាក្នុងឆ្នាំ1900ដល់ប្រាំពីរត្រូវបានប្រែក្លាយជាសកលវិទ្យាល័យភូមិមិនវិចិ
ដែលបានអញ្ញាធិការខណ្ឌ7មករាគាត់ខ្លួនខណៈដែលពួកគេកំពុងថ្វាយតែធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅក្នុងសហគមន៍តំបន់បរិយាកាសរាជធានីភ្នំពេញគូជំរាបថាយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅត្រូវបានបណ្ដាអង្គការសង្គមស៊ីវិលរួមទាំងសកម្មជនដីធ្លីមួយចំនួនតែងតែរៀបចំធ្វើនៅរៀងរាល់ថ្ងៃច័ន្ទដោយស្លៀកពាក់ពណ៌ខ្មៅជាសារទាមទារឲ្យមានការដោះលែងមន្ត្រីសិទ្ធិមនុស្សនិងសកម្មជនដីធ
ក្រុមរដ្ឋអាជ្ញាប្រទេសកូរ៉េខាងត្បូងលើកថ្ងៃច័ន្ទនេះបានដាក់សំណើមួយសុំដេកាចាប់ខ្លួនអតីតប្រធានាធិបតីកូរ៉េខាងត្បូងគឺលោកស្រីប៉ាក់គុនហេដើម្បីយកមកសួរចម្លើយពាក់ព័ន្ធទៅនឹងរឿងអាស្រូវពុករលួយលោកស្រីប៉ាក់កំពុងតែប្រឈមមុខនឹងពាក្យបណ្ដឹងជាច្រើនពាក់ព័ន្ធទៅនឹងការរំលោភអំណាចការបង្ខិតបង្ខំនិងការធ្វើឲ្យបែកធ្លាយឯកសារសម្ងាត់របស់រដ្ឋ ក្រុមរដ្ឋអាជ្ញាបានបញ្ជាក់ថាភស្តុតាងជាច្រើនត្រូវបានប្រមូលរួចជាស្រេចហើយប៉ុន្តែលោកស្រីប៉ាដែលជាជនសង្ស័យបានច្រានចោលរាល់ការចោទប្រកាន់ទាំងអស់ នេះរុស្ស៊ីមិនសមមិញក្រុមបាតកម្មនៅរដ្ឋធានីមូស្គូក្រោមពាក្យស្លោកប្រឆាំងអំពើពុករលួយនៅរុស្ស៊ីដែលជាបាតកម្មគ្មានសេចក្តីអនុញ្ញាតរបស់អាជ្ញាធរឯណាតាមតួលេខមហាផ្ទៃមូស្គូផ្ទាល់មានមនុស្សចូលរួមប្រមាណ800នាក់ដែលនៅក្នុងនោះត្រូវបានចាប់ ត្រូវបានប៉ូលីសចាប់ខ្លួនប្រមាណជា600នាក់បូកទាំងមេដឹកនាំអង្គការក្រៅរដ្ឋាភិបាលក្រោមឈ្មោះថាមូលនិធិប្រឆាំងអំពើពុករលួយនៅរុស្ស៊ីគឺលោក អាលីវេវ៉ាវ៉ានីលបីខាងកកូកកាយទ្រព្យសម្បត្តិពួកមន្ត្រីដែលចំណិតចំណិតនឹងលោកប្រធានាធិបតីពូទីនការទៀមទាមួយដែលពួកគេបានបលើឡើងគឺឲ្យលោកនាយករដ្ឋមន្ត្រីរៀបចេញពីតំណែងកៅឈយ៉ារីកាពីទីក្រុងមូស្គូ ស្របនឹងការអំពាវនាវនៃមេប្រឆាំងនេះបាតុកម្មត្រូវចាប់ផ្ដើមនៅម៉ោង2រសៀលនៅចំកណ្ដាលក្រុងមូស្គូតែម្ដងគឺនៅតាមមហាវិថីដែលដៃចេញពីវិមានក្រឹមឡាំងប៉ុន្តែក្រោយពីបាតុកោបានជួបជុំគ្នាលើទីលានៃរូបសំណាកឧទ្ទិសដល់មហាកបីរុស្ស៊ីពូស្គីនស្ថិតនៅដងមហាវិថីនោះហើយគ្រាន់តែគេប្រុងលាបផ្ទាំងបដាបរិហារអំពើពុករលួយរដ្ឋអំណាចសព្វថ្ងៃ ពលីកអន្តរាគមន៍ភ្លាមភ្លឹតចាប់រុញបញ្ចូលបាតុកោណាដែលដៃដល់ទៅក្នុងឡានត្រង់បំរុងទុកជាស្រេច
จำนายรูปลูกนาบานีกรอนแต่ได้เจงปีเมตรโอมันต้องนำจบครูนจีมวยคณีคณีกดผงก็เตร่ผลิตเกลี้ยโจลานตรงใดมลหอยบานจีจำดูนปาตุกอคอดครุ่นหลังดาวกันหลักปอนเนี่ยอย่างนี้ลูกนาบานนี้จบเจ้าขนงกาบ่งปีนเลือสนับสนบขังจัดใจหนึ่งดักนอมปาตุกรรมตัวอย่างนักใดก็ผู้ปาตุกอบานบันเลยแต่หอยในสมัยสโลกสุขนิบายอย่างโปรตีรุสีมันจะปั่นเงียนปูตินตี เมดเวเดสเตรลแต่จบเจงปีตำแหน่งตื่นโปรตีรุสีเตรลกาเซรีเพียบอำนาจเด็กกู้เอาอามาสปาตุกามประชังอำเภอปุกระดุยนุทฟือหลังรุ่งโลงมวยขายกระเอาปีมูนิธีประชังอำเภอปุกระดุยดักนอมโดยลูกนาวานีบามซอบไซวิดีโออ้างท่าลูกนิยรธรรมนตรีรุสีเมดเวเดสมีนกรรมสิทธิ์ขนงตุมรงจีอาจรณะตรบตำไลรอปวนดินตลาโดยเลี้ยนในปีกรอยชมูนับเซนโซ ห้อยได้ทุ่มกระดาษพุ่มครึ้งนักกีสกัมสไกนิเวียกัมสานรอฮอดดอจำกาตุ่มแปงใบจูนในอิตาลีพองเมปะกมนีเขียปะประชังระทมในรัสเซียเตรียมตีอ้อยบาลกาซึบังเกตจีบิเซวิดีโอนี้ตระบานมือตามอนานยูทูบดอยมนุชิมปะมวยดินเนตเตอร์หอยปนใต้แนนนอมปีรอทาฟิบาลรัสเซียลูกชายนาตาลียาติมาโกวาไคลน์ทาโคตรมันฟื้นอัธาธิบายเอาเท้าหมดเลย อมปีวิดีโอประดึกนงในคูสนาแบบนี้ดอยจุนได้เตรียมบันทึกการกัดตัวเตหอยคอมลึกรุนไอจีไปขจุนโปรตีนในทปไดโจโปรโลกนงกาบอกชนะชนะเกลาอีกรายปีรถที่นิมอสกูปาตุกามประชังอำเภอปุกรุยก็บานประพฤติในตามกรงรัสเซียจำนวนนับไปพรำเตีย บารังเนื้อแต่นอมกเกะขนมจมน้ำปรเตสได้สมบูรณ์เนี่ยจุอันสิเพลโดยปีปอสิเพลเลือกตีสามสัปดาห์ปีได้กำปองบางเนื้อตีกรงปารีเจียพอต่างกระเปียบเจียพอต่างสลับเนื้อขนมปีปอระยะเปิดบุญไงแต่เติร์กบันจบเนื้อไงจานนี้เมียนเนี่ยนิปนสิเพลประมาณใบปอนเนี่ยเลยมุกเนื้อขนมปีปอดำใบจอหัตเล็กฮะเลือสิเพลสำหรับเนี่ยได้โจจัดอันสิเพลเนื้อขนมซาปีปอดอทมเนื้อปอเตเด เวซเล่เมียนเนี่ยนิปนขมาปีรุกแต่บ้านจอหัตเลคาหรือสืบเพลระบอกล้วนแต่สอดเซ่สำหรับเนี่ยตึงเจียจนจิตบารังเนี่ยนิปนตีมวยคือลูกล้องมิโซจืนมาจากสืบเพลเรื่องการปฏิเสธสัญจิตขมาระบอกล้วนจมไหนเนี่ยนิปนขมาเนี่ยเตี้ยคือลูกไซเมียปิดเมตราได้เติบสอดเซ่สืบเพลที่พรำจีปิซาบารังระบอกลูกไซเมียนชมุท้าโดยซาตต่อจีกรรมหาชื่อบุพภาบานจูบลูกไซเมตราในครองปีปอสืบเพลการปิดแห่งอัตมาสมัยยืนสนับประสาระบอกลูกไซเมตรา เรื่องชีวประวัติรบเฮอร์เบตเอ็กไมยังเพียเซียบเฮซาบารังซึ่งคโนโลจีชวลิสตัวดีกอมเบลเจียงยังไงให้เรื่องนั่งประวัติศาสตร์ยังไงประวัติศาสตร์รบเบตเอ็กยังสโพตีตีบุญเฮนี่ตีพรำนี่ให้คิมเซจีเพียซาบารังมองดีกันนะคิมเมอร์กับน้ำคิมเมอร์คิมอ่านกับน้ำคิมอ่านเนี่ยเซเนี่ยนิปนชรานชรานให้ยิมท่าเพียซาบารังคือท่าสรวลละสรวลสรวลเนี่ยยัยให้สรวลเซเตียนสำหรับคิมกันน้าเปีย ปรังเพียซาปรังเวลาอ้อไปเต้าท่าโดยเจอกลุ่มนู้นโดยเจอเพลงโดยเชียงจุ่มเรียงจังไงยังจังไงเพียซาปรังดูชนะให้มันคิมจังไงเพียซาปรังเวลาอ้อไปเต้าท่าโดยเจอตัวเรียนตัวไอ้เต้กับมันเต้ครั้นแต่งเย่เปลี่ยนแต่งตัวนั่งคือท่าเวลาอ้อไปให้ดูชนะให้ทัวร์คิมนั่งเจตจุลเจตคลังเลิงคลังเลิงการน่าจะเซ่คิมจะเซ่กับนาบมุ้ยจะเซ่สะโพกมุ้ยให้ไอ้ไปเลบานเซ่ชอบยังต้องคิมอ้อยังทักโดยเจอโดยที่ไทยยังบานชเนียเฮชเนียไอ้มุ้ยยังโดยท่
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបង
ក្រុងព្រះសីហនុនិងកំពង់ចាម94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ជាបន្តលោកអ្នកនៅបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសពពិសេសលើកឡើងអំពីគម្លាតសមត្ថភាពសិស្សនៅជនបទនិងទីប្រជុំជនបន្តមកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាអន្តរជាតិនិងលបវិភាអំពីនៅពេលសារុងមិនសៃសុខលែងមាននៃតាគួរយកអ្វីតាក់ចិត្តម្ចាស់ឆ្នោតនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកថ្ងៃនេះ នៅក្នុងប្រទេសកាណាដាចំណែកនាយកទូតសនាសាព័ត៌មានថ្ងៃច័ន្ទនេះរៀបចំជូនដោយសវិស័យចុងបញ្ចប់នៃកម្មវិធីគឺជានាយកទូតភូមិសាស្ត្រនយោបាយរបស់ហ្សង់ហ្វ្រង់សតាន់ដែលវិភាគអំពីអត្តពលសេដ្ឋកិច្ចជប៉ុនថយចុះទូទៅថ្នាក់នយោបាយនៃសង្គមជប៉ុនកើនឡើង កាលពីពេលថ្មីៗនេះក្រសួងអប់រំយុវជននិងកីឡាបានធ្វើតេស្តសាកល្បងសមត្ថភាពសិស្សនៅតាមទីប្រជុំជននិងជនបទនៅក្របខណ្ឌទូទាំងប្រទេសមិនខុសប្លែកពីការវាស់ស្ទង់សមត្ថភាពកាលពីពេលកន្លងទៅនោះទេលទ្ធផលបង្ហាញថាសមត្ថភាពសិស្សនៅជនបទមានគម្លាតនៅឡើយបើធៀបនឹងសិស្សនៅទីប្រជុំជនឆ្លើយតបទៅនឹងគម្លាតរបស់សិស្សនៅទីប្រជុំជននិងជនបទនេះអ្នកធ្វើការពាក់ព័ន្ធវិស័យអប់រំចង់ឲ្យរដ្ឋាភិបាលជាពិសេសក្រសួងអប់រំយ
ដែលមានជាដើមដើម្បីលើកកម្ពស់គុណភាពអប់រំលើតំបន់អាស៊ីអាគ្នេយ៍ទាំងនោះតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍របស់សពិសី លោកអង្គជនាប្រធានយុគធានធនីគុណភាពអប់រំនៃក្រសួងអប់រំយុវជននិងកីឡាបានពន្យល់ពីកត្តាប្រឈមសំខាន់ៗមួយចំនួនដែលសិស្សនៅជនបទជួបប្រទះដោយនៅក្នុងនោះលោកបានចាត់ទុកថាកត្តាជីវភាពនិងការយល់ដឹងពីសារៈសំខាន់នៃការអប់រំរបស់អាណាព្យាបាលថាជាមូលហេតុដ៏ចម្បង ជាតាមពណ៌ខ្លួនដោយសារជីវទៅជាជនយើងនៅតាមជនបទហ្នឹងពួកម្ដាយនិងហ្មងគាត់ជាច្រើនគាត់ជាគមីងជីភិនក្រជាងនឹងជនអញ្ចឹងតែអាយកគាត់ចំណាយពេលច្រើនឲ្យកូនគាត់នឹងជួយកិច្ចការផ្ទះកិច្ចការអូស៊ីអញ្ចឹងទៅឬក៏មើលគូមកបីអញ្ចឹងណាចឹងថាកម្មការរៀនបានជាប់លាប់ច្រើនហ្នឹងវាតែជាអ្នកនៅទីក្រុងអ្នកនៅទីជនបង្កអញ្ចឹងវាតែកត់រឿងការយល់ដឹងផង មេតាវិដាយរបស់យើងហ្នឹងអ្នកនៅទីជំនឿហ្នឹងគាត់យល់ដឹងពីការអប់រំហ្នឹងច្រើនយល់ជ្រៅណាតែយល់ជ្រៅជាងអញ្ចឹងគាត់ទៅមិនសូវប៉ះពាល់កូនគាត់ទេគាត់កូនគាត់រៀនច្រើនអញ្ចឹងទៅហើយមិនតាមប៉ុណ្្នឹងឯងគាត់ថែមកូនគាត់ហ្នឹងទៅរៀនគួរទៀតតាមបាទរៀនបន្ថែមឬក៏រៀនសាលាយុជនអញ្ចឹងទៅប្រធានយុគធានធនីគុណភាពអប់រំរូបនេះសង្កត់ធ្ងន់ទៀតថាមួយទៀតហ្នឹងគឺហេដ្ឋារចនាសម្ព័ន
đăng vì ấy bà con đặt lại kì nắng ban tiền dọc lọt ấy đó dương là tam chừng bắt chừng táo là mau một phần toàn ấy có chỗ kia nhau hai được ta tiền lương tiền ấy chẳng đất này lương cho nó là đẹp con lương năng ជុំវិញគម្លាតនៃសមត្ថភាពរបស់សិស្សនៅជនបទនិងទីប្រជុំជននេះដែរលោកសនជ័យប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាយល់ស្របទៅនៅអ្វីដែលក្រសួងអប់រំបានសិក្សាស្រាវជ្រាវបន្ថែមលើនេះលោកសនជ័យថាការយកចិត្តទុកដាក់លើការកំណត់គោលការណ៍គ្រូបង្រៀនឲ្យបានច្បាស់លាស់ជាពិសេសការលើកទឹកចិត្តឲ្យគ្រូបង្រៀនមានសុខគណនៅតំបន់ដាច់ស្រយាលវិលត្រឡប់ទៅបង្រៀននៅសុខគណនារបស់ខ្លួនវិញជាកត្តាមួយដ៏សំខាន់ បាទកត្តាសំខាន់មួយរឿងតែគូគាត់ចេះចង់ផ្លាស់ជួលទីជំនួយវិញហ្នឹងដោយសារជីវភាពហ្នឹងហើយបាទជីវភាពធម្មតាគូក៏បញ្ជូនទៅសិនគូល្អដូចគ្នាដែរគឺក៏គ្រូមានលក្ខណៈសម្បត្តិប្រហែលៗគ្នាដែរប៉ុន្តែពេលដែលគាត់ដល់ឆ្នាំគាត់អីចឹងទៅដោយថាគាត់មានសិទ្ធិនឹងផ្លាស់ជួលកន្លែងណាគាត់សុំទៅវិញហ្នឹងណាគាត់ក៏ដាក់ពាក្យថាដែរ ហើយជាពិសេសគឺអ្នកដែលមានប្រតិភពគ្រូសាស្ត្រនៅទីជុំជុំហ្នឹងដល់ឆ្នាំគាត់ត្រូវផ្លាស់ទៅផ្លាស់ចេញណាផ្លាស់ចេញទីកន្លែងនៅក្នុងវត្តហ្នឹងបាទហ្នឹងក៏អាចជាប៉ះពាល់ដែរតែកតិនការលើកឡើងនេះដែរលោកអ៊ុនចាណែបានអះអាងថារដ្ឋាភិបាលនៅក្រសួងអប់រំបានយកចិត្តទុកដាក់យ៉ាងខ្លាំងដល់ការពីពេលថ្មីថ្មីនេះរដ្ឋាភិបាលកម្ពុជាបានសម្រេចដំឡើងប្រាក់ខែគ្រូបង្រៀនឲ្យបានយ៉ាងទីបំផុត 95% ចាប់ពីខែមេសាឆ្នាំនេះតទៅបាទកត្តាសំខាន់មួយរឿង
ដល់ប្រដងនោមទៅប្រទេសនោះគឺសូមជំរុញដល់តម្លើងតែខែហ្នឹងអញ្ចឹងយើងឃើញថាជាផ្លែផ្កាឃើញតែខែគ្រូនោះគឺឡើងគឺច្រើនបាទនេះជាកត្តាសំខាន់មួយនៅទឹកចិត្តគ្រូមិនត្រឹមតែប៉ុណ្ណោះលោកបាទបង្ហើបពីគម្រោងរបស់ក្រសួងអប់រំក្នុងការសាងសង់ផ្ទះសម្រាប់គ្រូបង្រៀននៅតំបន់ដាច់ស្រយាលផងដែរមួយទៀតបើគួរក្នុងជំរុញសង់សាងសង់ផ្ទះអ្នកគ្រូហើយនឹងតាមព័ត៌មានដែលខ្ញុំមកចាំទេប៉ុន្តែខ្ញុំអា
องสางสองแตกกรูเอาทั้งนั้นเชี่ยยืนการมุ้ยแกะปีนกรูไว้ในบุญเงินมันยู่ตามชินบอลนั้นบางการปลาดมบอลทองได้ก่อนแน่แต่ชีกันไล่ในกฎหนักนั้นโดยโดยเชี่ยรีสุดนั้นธรรมดามุ้ยนั้นกฎเป็นกฎเตือนนั้นนั้นมันมีแจ้งในสารกลายตายปีปัญหาได้บานเดียบรอบขังหรือโลกซ้อนเจ๊บันหลึกลางได้ปีกาบานใจทวิกาสำหรับสางสองเหตุท่าราชนาสมปอนสำหรับอภิวัตสาราดิ้นในตีจุนอบดนันตีประจุมจุนในมันตอนบานเดียบจอมอาสามสับเนลอยไปซาแต่กาเกิดกูมันตอนตอนละเรื่องไกลหรอกตรงจุดนายเนี่ยสลาจนบ่อนนั่งได้ยังมือเคยทางกลุ่มเพื่อนเอาแต่เรียนก็ได้เห็นไหมคือไม่คลาสนั่งตัวไปเนี่ยกีสตาร์นั่งก็พบอาเรียนได้ไอ้อันนี้ยังมันสุดดาวแต่เลยมันเชียร์ไล่หนักร้องไงนะไปในสระมาทำสตาร์ลางมาไปสลาคลาสเราเรียนหนักกูบมาในแนวขนมหม้อนั่นคือเรียนตีหนักหนักมวยทั้งใบบกเตยทั้งให้หมดนะเตี้ยทั้งใบใบมาคอยเป็นกระดาษเขียนปีนั่นแหละแถวนั้นผูกมั้งนะเมียนรอดเมียนทางการลุ่มบาดเออการสมทอยบานชาย่อมจังไอ้ลูกบาดสระกูบนังเจ้าอะไรอันนั้นแต่การแต่งอาเกียร์ศึกษาแต่การแต่งครูเด็ดจำนายไอ้ลูกตมาไล่ประเทศมันดานจุบจนกัมพูชีวิ่งเมื่อคืนแท้บารอดทับิบากัมพูชีมันใส่ดอกลำนาสายจุ่มเป็นกลุ่มเลียบในคนพิบอับรุ่งระเวียงในจุดบอดนังตีประจุมจุดอัยบานชับประหันหนุ่ยตีนังถวายกาประกรุประเจนตีสายการเงี้ยขนมจำนำจุบจนในดับบอลได้สระยะนังจูประเทศในการลงมาเจ๊ชิมันแข็งนี่ประกันนะครูในจุดบอดที่มีสมพงษ์ทุ่มตูเตียงประเทศเมียไทยหมอกไฟเชียงประเทศจีบันตอในกลุ่มเลียดในการอารมณ์หรือคุณอบชีพมาประกอบในมีกลุ่มรัฐเชนในบันตอที่คุณอบชีพในการอารมณ์การประกวดปีเกย์ที่ตาการเงียอายุประชาชนบันตอในคุณอบชีพการเงียมีกลุ่มรัฐไอการผิวประเทศก็เวียชูประเทศต่างๆมันได้ไปแต่ก่อนชูประเทศการอบรมเดออันเวียนคุณภาพแบบหนึ่งประเทศบรรดาอยู่จนกัมพูชีรูปนี้จังอารัฐาปิบาลปงดังคุณภาพอบรมจีบิสซาสำหรับกลุ่มบังเรียนหนึ่งบัญชีการปราบประปาจากาวิเชียบันทันทีดดำใบเอาจำนวนเดอร์บอสซานุสันกลุ่มบังเรียนในดับบันไดสระยาการตายตุลมตุลีประชาชนเมื่อเคยยังปีกาไกตมรุงในเลยทำไมที่ประกอบทำเงินการแปรรูปทำไมปัจจัยเด็กส่วนใหญ่จึงการกายตมรุงนี้เราการกายตมรุงตั้งปีนักคราวชิดตั้งปีกมาผิดเมาให้กายตมรุงมันเน้นก่อนประกาศแต่กู้ระยุบายมันแต่เป็นประลองที่คือยืมแต่กายตมรุงในการผมคือยืมเตรียมปีที่สามเราการนั้นแบบตุ้มเนื้อชิ้นบุ้นดอลเนื้อกาตั้งตัวเนื้อคูลโยบายด้วยการดับในตัวเนื้อครูมุ่งมุ่นแต่ก่อนเกี่ยวกับตุ้มด่าหรือก็ปริญญาบินคนพิษดอลซะไอ้เส้นเลือดตึกเจ็ดดอลครูเนี่ยครูแต่ก่อนเรียนเป็นทอปแทนนั่งทำไปก่อนยืนออกกาออกกาประดับประดาเมียนคนที่ไปเสนอตามใครติดก่อนดับบอสทัศยาแล้วคู่ในสงการในสิวาเรียตาการปมปอนตลอดเวลาเอาชาวดอลลาร์ชุดดอลลาร์สั้นๆดับใบก่อนเมียนออกกาดับใบปัจจุบันจึงได้ดังหรือก็การคุณภาพดับใบเมียนออกกาหมอเรียนในสกอตส์ไลน์อันเมียนคุณภาพต่อด้านในลูกซอนเจประเทศองค์การสมปองกินอะไรอยู่เพียบสังกุมกัมพูชีจังอเมริกาสางสังเหตุทางราชนาสมปองสลาริสบันทันติสในตานตะบันจนบดดับใบธนีบานในปริยากาศศึกษาล้อสำหรับสสานุสเซนกรุบังรินยังเป็นเรื่องนอกสายแต่ยังจังเอาวิธีการทำไม
ការរបស់រដ្ឋាភិបាលនឹងជាតែគឺការទឹកគុកការកែលម្អហេដ្ឋារចនាសម្ព័ន្ធនៅតាមសាលារៀនហ្នឹងឲ្យមានលក្ខណៈល្អប្រសើរជាងមុនព្រោះអីថ្មីៗហ្នឹងយុវរដ្ឋត្រូវបានប្រកាសថានឹងកំពេញអធិការចាស់មួយចំនួនហ្នឹងតែចោលហើយធ្វើក្នុងទាំងវិញហើយគេថាអធិភាពនេះគួរឲ្យធ្វើសាលានៅទីជនបទមុនសាលានៅតាមទីប្រជុំជនព្រោះអធិសាសានៅទីជនបទហ្នឹងយើងមើលអាចនៅ ប្រកាសថាអាចតែមានការថាយើងខ្ញុំសូមមានកតាបិឈរបោះចង់ឲ្យផែនការហ្នឹងចាប់ផ្ដើមគិតពីក្រោមឡើងមកពីទីជនបទមកទីប្រជុមជនទៀតទោះបីជាមានគម្លាតសមត្ថភាពរបស់សិស្សនៅទីប្រជុមជននិងជនបទយ៉ាងណាក៏ដោយក្រសួងអប់រំមើលឃើញថាវាជាចំណុចដែលវិជ្ជមានមួយបើទោះបីជាមិនទាន់ឈានទៅរកដោយការរំពឹងទុករបស់ខ្លួននៅឡើយក៏ដោយ ជាសំណងល្អដែរប៉ុន្តែມັນជាល្អខ្លាំងដោយសារល្អហ្នឹងគ្រាន់តែឃើញលទ្ធផលហ្នឹងឃើញកើនពីមួយឆ្នាំទៅមួយឆ្នាំប៉ុន្តែគាត់នៅកំណើនហ្នឹងវាអត់ខ្លាំងវាឡើងកើនតិចបាទកើនតិចមិនទាន់ជាការពេញចិត្តទៅសម្រាប់ទៅទទួលមកឡើយទេប៉ុន្តែចំណុចល្អហ្នឹងគឺកើនយើងអត់ឃើញថាមានន័យទេក៏មិនចុះដែរតែជាវិជ្ជមានល្អ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិសັດឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកសហករណ៍សរីរាង្គខ្មែរលោកបន្លែផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលតាក់ទងទូរស័ព្ទលេខ 079 939 330 ក្រុមហ៊ុនយូនិករ៉ាភីងជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅនៅក្នុងរថយន្តនិងនៅក្នុងអាគារតាក់ទងតាមទូរស័ព្ទលេខ ដែលស្នាក់ព្រឹត្តិការណ៍កម្ពុជាខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់ការឃោសនាតាក់ទាញចិត្តម្ចាស់ឆ្នោតរបស់គណៈបកនយោបាយក៏ចាប់ផ្ដើមចេញដំណើរប៉ុន្តែខុសពីការបោះឆ្នោតមុនៗអ្នកតាមដានស្ថានភាពនយោបាយមើលឃើញថាការឃោសនាប្រជាពិធាត់ជូនអំណោយនានាលែងមានឥទ្ធិពលទៅលើការសម្រេចចិត្តរបស់ម្ចាស់ឆ្នោតទៀតហើយគឺមានតែគោលនយោបាយដែលឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋនោះទេទើបអាចយកឈ្ន
យក៏គេសង្កេតឃើញថាគណៈបកនយោបាយនៅកម្ពុជាជាពិសេសគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងបានដាក់ចេញនូវគោលនយោបាយមួយចំនួនរបស់ខ្លួនដើម្បីតវ៉ាប្រជាពលរដ្ឋជាបណ្ដាបណ្ដាហើយក្នុងនោះគណៈបកប្រជាជនកម្ពុជាដាក់ចេញនូវគោលនយោបាយចំនួន13ចំណុចខណៈគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិមាន5ចំណុចក្នុងចំណោមគោលនយោបាយទាំងនោះគណៈបកទាំងទីបានផ្ដល់ភាពសំខាន់ទៅលើបញ្ហាហិរញ្ញវត្ថុសម្រាប់អាជ្ញាធរថ្នាក់ក្រោមជាតិគណៈបកកណ្ដាលអំណាចសន្យាថានឹងផ្ដល់ធនធានហិរញ្ញវត្ថុឲ្យឃុំសង្កាត់មិនតិចជាង2កណ្ដោសញ្ញា 8% នៃចំនួនចរន្តថវិកាជាតិប្រចាំឆ្នាំខណៈដែលគណៈបកសង្គ្រោះជាតិវិញលើកឡើងពីការផ្ដល់ថវិកាយ៉ាងតិចកន្លះលានដុល្លារក្នុងមួយឆ្នាំសម្រាប់ឃុំសង្កាត់នីមួយៗឬស្មើនឹងប្រមាណ 20% នៃថវិកាជាតិក្រៅពីបញ្ហាហិរញ្ញវត្ថុនេះបកប្រឆាំងបានបញ្ជាក់ថានឹងធ្វើវិមជ្ឈការសាធារណៈនៅក្នុងវិស័យអាទិភាពដូចជាវិស័យអប់រំសង្គមគិច្ចប្រព័ន្ធទឹកស្អាតហេដ្ឋារចនាសម្ព័ន្ធនិងផ្ដល់អ្នកជំនាញបច្ចេកទេសផ្នែកកសិកម្មនិងសុខាភិបាលជាដើមដែលគោលនយោបាយទាំងនេះមែនទែនទៅគណៈបកកាន់អំណាចក៏មានដូចគ្នាដែរសម្រាប់គណៈបកកាន់អំណាចគោលនយោបាយរបស់ខ្លួនសម្រាប់តេទៀងការជឿជាក់ពីម្ចាស់ឆ្នោតគឺធានាបង្កើនផលិតកម្មនិងរកទីផ្សារសម្រាប់កសិផលក្នុងតម្លៃសមរម្យកាត់បន្ថយអត្រាការប្រាក់ក្នុងវិស័យមីក្រូហិរញ្ញវត្ថុផ្ដល់ដីសង់លំនៅឋាននិងបង្កបង្កើនផលក៏ដូចជាពង្រឹងសេវាសាធារណៈឲ្យកាន់តែល្អប្រសើរជាដើមការដាក់ចេញនូវគោលនយោបាយរបៀបនេះត្រូវបានអ្នកតាមដានស្ថានភាពនយោបាយនិងការបោះឆ្នោតមួយចំនួនយល់ឃើញថាគឺជាជំហានដើរតាមសភាពការរបស់គណៈបកនយោបាយដើរតាមសភាពការព្រោះតែនយោបាយទំនងជាយល់ច្បាស់ហើយថាការឃោសនាបែបប្រជាធិបតេយ្យសំឡុតគ
ឬក៏លួងលោមជូនអំណោយជាបិជែងឬក៏សរងជាដើមឡែកមានន័យទៀតហើយសម្រាប់អ្នកបោះឆ្នោតនោះក៏ប្រតាពលរដ្ឋមានការយល់ដឹងច្រើនជាងមុនមួយវិញទៀតបើតាមអ្នកវិភាគការប្រកួតប្រជែងគ្នាដោយឈរនៅលើគោលនយោបាយជាមូលដ្ឋានដូច្នេះឆ្លុះបញ្ចាំងឲ្យឃើញពីគន្លងប្រជាធិបតេយ្យដែលចេះតែដើរទៅមុខនៅកម្ពុជាខណៈនៃការបោះឆ្នោតមុនៗនយោបាយនិយមតែប្រើយុទ្ធសាស្ត្ររិះគន់វិប្រហាដាក់គ្នាតែប៉ុណ្ណោះ នៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លើកនេះទៀតសោតក្រៅតែពីប្រជែងគ្នាដោយប្រើគោលនយោបាយហើយគេសង្កេតឃើញទៀតថាគោលនយោបាយដែលគណៈបកនីមួយៗដាក់ចេញទៅនោះភាគច្រើនជាគោលនយោបាយជាក់ស្ដែងដែលអាចអនុវត្តបានមិនមែនដាក់ចេញតាមបែបស្រមើស្រមៃដោយពេលមុនទេហើយគោលនយោបាយទាំងនោះទៀតសោតសុទ្ធសឹងតែជាគោលនយោបាយដែលឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ម្ចាស់ឆ្នោតបើមិនទាំងស្រុងក៏ផ្នែកណាមួយដែរក្នុងបរិបទ
ប្រជាពលរដ្ឋទៅលើគណៈបកនោះផ្ទាល់ប្រសិនបើម្ចាស់ឆ្នោតជឿជាក់ថាគោលនយោបាយគណៈបកណាមួយដាក់ចេញមកល្អហើយគណៈបកនោះទំនងជាអាចបំពេញតាមការសន្យាបានទៀតនោះពួកគាត់នឹងបោះឆ្នោតឲ្យដូច្នេះដែរប្រសិនបើគណៈបកមួយដាក់ចេញនូវគោលនយោបាយដែលល្អឆ្លើយតបទៅនឹងសេចក្តីត្រូវការដែរប៉ុន្តែពលរដ្ឋមិនជឿថា បាក់នោះមានឆន្ទៈគ្រប់គ្រាន់ក្នុងការបំពេញតាមការសន្យាទេនោះពួកគាត់ក៏ទំនងជាមិនបោះឆ្នោតឲ្យដែរក្នុងន័យនេះក្រៅតែពីដាក់ចេញនូវគោលនយោបាយល្អៗដើម្បីតែកចិត្តម្ចាស់ឆ្នោតហើយគណៈបកនយោបាយគួរតែធ្វើឲ្យពលរដ្ឋជឿជាក់មុតមមដែរថាគោលនយោបាយដែលត្រូវដាក់ចេញទៅនោះនឹងត្រូវបំពេញតាមការសន្យាព្រោះបើដាក់ចេញគោលនយោបាយល្អទៅហើយតែមិនអាចធ្វើបានតាមការសន្យាទេនោះវាមិនខុសអ្វីពីការឃោសនាប្រជាធិបតេយ្យ ដល់គ្រោះថ្នាក់នោះដែរទស្សនៈព្រឹត្តិការណ៍ពិភពលោកក្រមតារយៈពេល2ខែប៉ុណ្ណោះក្នុងឆ្នាំ2017នេះប្រទេសកាណាដាបានទទួលពាក្យសុំសិទ្ធិរស់នៅចំនួន5,600ប្រភេទច្បាប់តួលេខនេះគឺខ្ពស់ជាងបណ្ដាឆ្នាំមុនៗរហូតដល់ទៅទ្វេដងឯណោះអ្នកដាក់ពាក្យសុំសិទ្ធិរស់នៅទាំងនោះគឺក្នុងឋានៈជាជនភៀសខ្លួនទន្ទឹមគ្នានេះដែរប្រទេសកាណាដាកំពុងប្រឈមនឹងបាតុភូតអន្តោប្រវេសន៍ថ្មីមួយទៀតនោះគឺជាការស
ការពិធីទី21មីនាកន្លងទៅនេះក្រសួងអន្តរប្រវេសន៍កាណាដាបានផ្សព្វផ្សាយរបាយការណ៍មួយស្តីពីការសុំសិទ្ធិរស់នៅក្នុងឋានៈជាជនភៀសខ្លួនបើយើងប្រៀបធៀបជាមួយនឹងបណ្ដាឆ្នាំមុនៗពលគឺជាឡោះពីឆ្នាំ2016ដល់ឆ្នាំ2015ប្រទេសកាណាដាបានទទួលពាក្យសុំសិទ្ធិរស់នៅក្នុងឋានៈជាជនភៀសខ្លួនគឺមកជុំក្នុងចំនួនតែ 17,000ដល់ឆ្នាំ2015នេះប្រទេសកាណាដាបានទទួលពាក្យសុំរបៀបនេះរហូតដល់ចំនួន5,500ប្រភេទច្បាប់ប៉ុន្តែការព្យាករណ៍ពីពេលនេះរហូតដល់ចុងឆ្នាំប្រសិនបើចំនួននេះនៅតែបន្តកើនឡើងបែបនេះប្រទេសកាណាដាអាចនឹងទទួលអ្នកសុំសិទ្ធិរស់នៅក្នុងប្រទេសក្នុងឋានៈជាជនភៀសខ្លួនរហូតដល់ 20,300នាក់ប៉ុន្តែកលក្ខសៈពេលនោះគឺមានលក្ខណៈពិសេសព្រោះវិជាការសន្យារបស់លោកអូស្ទានទ្វីដូក្នុងពេលយុទ្ធនាការឃោសនាស្វែងរកសម្ដែងឆ្នោតក្រោយពីបានជាប់ឆ្នោតជានាយករដ្ឋមន្ត្រីកាណាដាលោកទ្វីដូបានគោរពពាក្យសន្យាដែលបានយល់ព្រមទទួលយកជនភៀសខ្លួនស៊េរីចំនួនជាង 20,000នាក់ជនភៀសខ្លួនមួយចំនួនបានទទួលការឧបត្ថម្ភពីសំណាក់រដ្ឋាភិបាលកាណាដាផ្ទាល់តែម្ដងចំណែកជនភៀសខ្លួន 20,000ទៀតគឺត្រូវបានធានារ៉
ប្រទេសកាណាដាកំពុងតែទទួលប្រឈមនឹងបញ្ហាអន្តរប្រវេសន៍ថ្មីមួយទៀតនោះគឺជនអន្តរប្រវេសន៍ខុសច្បាប់រស់នៅលើទឹកដីសហរអាមេរិកកំពុងតែសម្រុកលួចឆ្លងព្រំដែនមកដាក់ពាក្យសុំសិទ្ធិរស់នៅក្នុងប្រទេសកាណាដាចាប់តាំងពីដើមឆ្នាំ2017នេះភ្នាក់ងារប៉ូលីសព្រំដែនកាណាដាបានលួចស្ទាក់ចាប់ជនអន្តរប្រវេសន៍ខុសច្បាប់ចំនួន 1,249 នាក់ភាគច្រើននៃជនទាំងនោះបានសម្រេចចិត្តទៅថយចូលប្រទេសកាណាដាព្រោះសំណើសុំសិទ្ធិរស់នៅលើទឹកដីសហរអាមេរិករបស់ពួកគេត្រូវបានបដិសេធយ៉ាងស្រងចំណែកមួយចំនួនទៀតបានសម្រេចចិត្តចាកចេញពីសហរអាមេរិកព្រោះពួកគេភ័យព្រួយបារម្ភខ្លាចនយោបាយអន្តរប្រវេសន៍ដ៏តឹងរ៉ឹងនឹងរើសអើងរបស់លោកប្រធានាធិបតីថ្មីដូណាល់ ត្រាំ។លោកយោងតាមបណ្ដាសារព័ត៌មានកាណាដានាថ្ងៃនេះបានដឹងថាអ្នកលួចឆ្លងព្រំដែនទាំងនោះ
បាទជាឱកាសកិច្ចជំនាញលើកិច្ចព្រមព្រៀងកាណាដាសហរអាមេរិកស្រីពីជនភៀសខ្លួនតាមរយៈកិច្ចព្រមព្រៀងនោះប្រសិនបើមានជនភៀសខ្លួនតទៅប្រទេសខុសច្បាប់ពីសហរអាមេរិកលួចឆ្លងចូលទឹកដីកាណាដាដែលប្រមាណចូលតាមរយៈប៉ុស្តិ៍ត្រួតពិនិត្យព្រំដែនត្រឹមត្រូវប្រទេសកាណាដាគ្មានសិទ្ធិបណ្តេញជនអន្តរប្រទេសខុសច្បាប់នៅលើទឹកដីកាណាដាដែលចង់ទៅរស់នៅសហរអាមេរិកម្យ៉ាងទៀតបាតុភូតលួចឆ្លងព្រំដែនចូលប្រ
អំពើក្រីក្រវាញ់ជួញដូរមនុស្សកន្លងមកលោកនាយករដ្ឋមន្ត្រីកាណាដាស៊ីស្តាន់ធ្រូដូបានបង្ហាញចំហទទួលស្វាគមន៍ចំពោះបណ្ដាជនសមសិទ្ធិរស់នៅនៅទីក្រុងកាណាដាជាក់ស្ដែងការពីខែមករាកន្លងនេះលោកគឺប្រមាណថ្ងៃក្រោយពីលោកភេរីដូណាល់ត្រាំបានចេញក្រឹតប្រឆាំងអន្តរប្រទេសខុសច្បាប់ពីនោះលោកអូស៊ីស្តាន់ធ្រូដូអន្តរជាតិសាសនាលើបណ្ដាសង្គមធ្វើរើដោយបានអះអាងថាកាណាដាបើកទ្វារស្វាគមន៍ហើយលោកបានស្នើ
ក្នុងឆ្នាំ2017កន្លងទៅនេះលោកនាយករដ្ឋមន្ត្រីកាណាដាក៏បានបង្ហាញទស្សនៈផ្ទុយគ្នាស្រឡះនឹងគោលនយោបាយអន្តរប្រទេសដ៏តឹងរ៉ឹងរបស់លោកប្រធានាធិបតីដូណាល់ត្រាំ្រុងនោះមានជនតាប្រទេសខុសច្បាប់ប្រមាណជាង11លានអ្នកនៅលើទឹកដីសហរដ្ឋអាមេរិកហើយក្នុងនោះមានជនជាតិមិចស៊ិកប្រមាណជាង5លានអ្នកក៏ពីបានខ្លាយខ្លួនជាប្រទេសសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានគ្រោងមិនដេញជនអន្តរប្រទេសខុសច្បាប់ដែល
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់សហព័ន្ធអាមេរិកនៅក្នុងការបំផ្លាញសារ៉ាមរិកបានបណ្ដេញចលនាប្រទេសខុសច្បាប់ចំនួនជាង2លានប្រាំសែននាក់ទស្សនៈសារព័ត៌មានតើនៅថ្ងៃច័ន្ទនេះសារព័ត៌មានស្រុកខ្មែរចុះផ្សាយរឿងសំខាន់ៗអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់សោភិសី ទំព័រមុខនៃកសែតដែលបោះពំផ្សាយនៅថ្ងៃច័ន្ទនេះនៅលើទំព័រមុខនៃកសែតខ្មែរថែមបានឧទ្ទិសរូបសត្វដំរីចំនួន11ក្បាលដែលត្រូវបានក្រុមជួយសង្គ្រោះមានកម្លាំងសមត្ថកិច្ចនិងប្រជាពលរដ្ឋក្នុងសហគមន៍បាញ់ទឹកជួយសង្គ្រោះដល់ប្រារយៈពេល5ម៉ោងចេញពីរណ្ដៅភួកសែតខាងលើបានឲ្យចំណងជើងនៃប្រធានរឿងនៅទំព័រមុខផ្នែកខាងឆ្វេងរបស់ខ្លួនថាដំរីប្រៃ11ក្បាលនៅមណ្ឌលគិរីធ្លាក់រណ្ដៅអរិយាពេល
ជាអភិបាលបួនថ្ងៃកន្លងមកលោកកែវសុភ័ក្រប្រធានមន្ទីរបដិឋានខេត្តបានឲ្យកាសែតដដែលដឹងថាសត្វដំរីព្រៃទាំង11ក្បាលនោះបានធ្លាក់ចុះរណ្ដៅក្របបីដែលសល់ពីការទម្លាក់ក្របបីរបស់អាមេរិកដែលមានជម្រៅប្រហែល3ម៉ែត្រស្ថិតនៅស្រុកកែវសីមាខេត្តមណ្ឌលគិរីចំណាយប្រធានរឿងមួយទៀតរបស់កាសែតខ្មែរថែមនៅលើទំព័រមុខរបស់ខ្លួនឡើយរឿងសំខាន់មួយនៅលើទំព័រមុខរបស់កាសែតខេមបូឌីដាលីបានឡើងចំណងជើងថាបពប្រជាជនសន
ដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគូប្រកួតប្រជែងដ៏ស្រស់ស្អាតរបស់ខ្លួនលោកប្រាក់សំអឿនអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃដែលជាអ្នកដឹកនាំកិច្ចប្រជុំជជែកពិភាក្សាអំពីសមាជវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនាពេលខាងមុខនេះក៏មិនបានបញ្ជាអំពីចំណុចខុសនៃសមាជវិសាមញ្ញដែរគ្រាន់តែបង្ហើបថាមានចំណុចខុសនៅក្នុងសមាជត្រង់ថាគណៈបក្សសង្គ្រោះជាតិមិនបានដាក់លក្ខន្ត
ដោយមានចំណុចអនុម័តបីនៅក្នុងសមាជដូចជាវិសាស្ត្រនកម្មលក្ខន្តិកៈការជ្រើសរើសមេដឹកនាំគណៈបកនិងកម្មវិធីនយោបាយតែប៉ុណ្ណោះយើងងាកមកចាប់អារម្មណ៍ប្រធានជើងមួយផ្សេងទៀតរបស់កសិកម្មខ្មែរថែមតាក់ទងនឹងបញ្ហាសុខភាពខ្មែរថែមបានឲ្យចំណងជើងនៃប្រធានជើងរបស់ខ្លួនថាតាមគ្រប់គ្រងអំពីវនីយអប្រយ័តអាហារសម្រាប់ស្ត្រីមានផ្ទៃពោះនិងកុមារអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មកំពុង
នេះបតាមកាសែតខ្មែរថែមចំណាយកាសែតភ្នំពេញពោះវិញនៅលើទំព័រមុខរបស់ខ្លួនដាក់ចំណងជើងរបស់ប្រធានរឿងខ្លួនថាស្នងការរងការចាប់ប្រកាន់ពីបទអំពើពុករលួយត្រូវបានផ្លាស់មុខក្រសួងឧត្តមសេនីយ៍តូជូសំអាងស្នងការខេត្តកំពង់ធំដែលត្រូវបានមន្ត្រីនគរបាលក្រមអាវាតចោទពីបទស៊ីសំណុកនិងប្រព្រឹត្តអំពើពុករលួយត្រូវបានគេរំពឹងថានឹងត្រូវផ្លាស់មុខកាន់តំណែងនៅក្រសួងមហាផ្ទៃជំនួយប្រធានរឿងនេះកាសែតខេមបូឌីដេលីបានដាក់
ប្រធានយុគធានបុគ្គលិកនៃក្រសួងមហាផ្ទៃបានមានប្រសាសន៍ប្រាប់ខេមបូឌីដេលីថាលោកជូសំអាននិងខ្លាយជីអនុប្រធានយុគធានប្រមត្តននៃក្រសួងមហាផ្ទៃសូមរំលឹកជូនថាលោកជូសំអានត្រូវបានរងការចាប់ប្រកាន់ពីបទទាមទារប្រាក់ 500 ដុល្លារដល់ 7,000 ដុល្លារជាធនធានការទទួលបានការតែងតាំងនេះចំណែកប្រធានរឿងមួយផ្សេងទៀតរបស់កាសែតភ្នំពេញប៉ុននៅថ្ងៃនេះគឺតេតតងនឹងបញ្ហាគ្រោះធម្មជាតិភ្នំពេញប៉ុបានឲ្យចំណងជើងនៃប្រធានរឿង
ังหอยน้ำมนุษย์ประมวลเนี่ยมันสลับหนักดับประมวลเนี่ยเตี้ยดงโรบัวขณะดาวลมเลยทางโบราณสารบจึงบุญโดยขนองบานดงครัวดอยซาปาตะพูดเพลียนพโกดนเตะหนึ่งชาวคอนทราคโนระยะไปใบแค่ดันชนามนี้ได้ชี้ตัวเลขเมนการการหลังขั้วจริงชนามมนยังมีจับตุสนาซาปอดเมนัทไงจันนี่ดาวกษัตริย์แคมเบรียเดลีในโลตุมปอมกพนายกันดาตามาดองระบบกษัตริย์แคมเบรียเดลีบันเอาจำนวนเจ้าในประเทศเดือดระบบครุนแท้ตีจักซานในตีสเตก้าลางเชียดำนางที่จำนวนหลักศอกแอนแคมเบรียเดลีบันดีบรอดแท้มนตรีบันในใจกาปิมซัมเมนแทนหลุกชีวันเดสถาปนาสกาวจิลาอากาชนดัตทมุยนังจิตีประซานในตีสเตก้าคณะรัฐมนตรีนังตตุยกอาสนะดำนางที่ระบบหลุกปั้นในจรมนตรีศอกแอนประจำมันดลแคตะไกลโซมจแทนโลกเชียวันเดทคือจีนสถาปนักมวยรูปขนมจำนำสถาปนักปีรูปในสกอตเชียร์ไลอเมริกันยูนิเวอร์ซิตี้อัพพนมเปิงการปิดชั้นนำปีปอนด์ดับใบโลกในสนามวิจุบารังอันตรายเชียร์เอฟอีนับเป็นนิกรรมวิธีปอร์มีนโดยเปลือยมวยเมาระบบวิจุยืงบานเชียนดาวตีบรรจับหอยออกกุนสำหรับการยกเจ็บตุกดักตามด้านสถาประบบโลกเนี่ยชมส้มออกกุนดาวโรซาดับบานช่วยบัญชีพนักจัดกันเต้นับเป็นนิชมบานใส่สุเพะเนื่องสักการะวิจุบารังส้มออกกุนส้มจุบเบลี